រឿងវិញ្ញាណម្ចាស់ភូមិគ្រឹះកាលពីសម័យមុនមានអុកញ៉ាម្នាក់ដែលជាម្ចាស់ភូមិគ្រឹះដ៏ស្កឹមស្កៃនៅក្នុងទីក្រុងមួយជាអកុសលនិយមមួយថ្ងៃនេះជាថ្ងៃអនុស្សាវរីយ៍របស់លោកអុកញ៉ាហើយឆាប់ប្រគល់មាសប្រាក់ឲ្យយើងភ្លាមមកបើមិនដូច្នោះទេយើងនឹងសម្លាប់ចោលទាំងគ្រួសារតែម្ដងគ្មានផ្លូវទេពួកអាចោចង្រៃទ្រព្យសម្បត្តិរបស់យើងពិបាករកណាស់យើងមិនអាចប្រគល់ឲ្យឯងងាយៗនោះទេវើយយើអាកញ្ចាស់សក់ស្កូវនេះក្បាលរឹងណាស់វើយយើងនឹងធ្វើឲ្យឯងដឹងដែរម្ដងពុកពុកប្រកលមានប្រាក់ឲ្យពួកគេទៅពុកបើមិនដូច្នោះទេពួកវានឹងសម្លាប់យើងហើយពុកមែនហើយបងយើងគួរតែប្រកលមានប្រាក់ឲ្យវាទៅជីវិតយើងសំខាន់ជាងមានប្រាក់នេះណាបងប្រពន្ធកូនលោកអង្ញានិយាយត្រូវឆាប់ប្រកលឲ្យយើងព្រមមកបើមិនចង់ស្លាប់ខ្លួនគ្មានផ្លូវទេយើងគ្មានថ្ងៃឲ្យមានប្រាក់នេះទៅឯងនោះទេវើយអង្ញានេះចាំជាក្បាលរឹងមែនវើយណែយកទៅពុកពុកអាចារ្យឯងនេះសហាយណាស់ពុកបងបងយ៉ាងម៉េចហើយបងបងកំកាត់អីណាបងយើងមិនទុកឲ្យនរណាម្នាក់នៅរស់ទេពេលនោះមេចៅបានសម្លាប់គ្រួសាររបស់លោកអង្ញាហើយបានយកមាសប្រាក់នោះទៅ30ឆ្នាំកន្លងផុតទៅនៅក្នុងសកលវិទ្យាល័យមួយដែនជាបុរសសង្ហាម្នាក់នៅក្នុងសាលានោះគេមានមិត្តភក្តិម្នាក់ឈ្មោះពីទូអ្នកដែរថ្ងៃនេះឯងដូចជាខ្ជិលចូលរៀនដល់ហើយវើយតោះទៅផឹកកាហ្វេវិញហីណែពីទូនេះឯងមិនគិតខំរៀនទេអីម៉ោងរៀនគិតតែបបួលគ្នាទៅផឹកកាហ្វេតោះចូលរៀនថ្ងៃនេះម៉ោងសំខាន់ផងវើយតែថ្ងៃនេះគ្នាដូចជាខ្ជិលណាស់វើយចង់ទៅអង្គុយផឹកកាហ្វេស្ដាប់ភ្លេងវិញហីអើបើឯងខ្ជិលក៏ខ្ជិលចុះតែត្រូវចាំពាក្យរបស់យើងថាខ្ជិលពីកំណើតបើខ្ជិលកើតឯងខ្ជិលទៀតទៅចុះអេដែរដែរឈប់សិនមិនហ៊ានខ្ជិលទៀតទេវើយយើងទៅរៀនជាមួយឯងក៏បានដែរជូលីយ៉ាថ្ងៃនេះមិនទាន់ឃើញអប៉ែដានមករៀនអញ្ចឹងនេះចិត្តដល់ម៉ោងចូលរៀនហើយនេះណែរ៉ូសានេះជារឿងរបស់គេតើគេមិនមកក៏ហីទៅមិនក៏ឯងចាំបាច់ត្រូវខ្វល់ពីគេធ្វើអីយីញញនេះដែរគេជាប្រុសសង្ហាប្រចាំថ្នាក់ណាអ្នកណាអ្នកណាក៏លងនឹងសម្រស់ដែរដែរមានតែឯងមួយទេដែលធ្វើឲ្យហីៗមិនខ្វល់នោះគ្រាន់តែរឿងអញ្ចឹងសោះចិត្តរបស់ឯងនេះណាមានតែពាក្យថាប្រុសស្អាតនេះមិនគិតដល់រឿងរៀនសូត្រអីសោះចិត្តប្រឡងហើយណាគិតរឿងល្អល្អខ្លះទៅវើយល្អណាស់នាងចាំមកប្រដៅយើងណាណោះពីចាំតែថ្ងៃណាមួយធ្លាក់ក្នុងដំណងស្នាររបស់ដានទៅវើយណែកុំចេះតែនិយាយណាគ្នាគ្មានថ្ងៃលងស្រឡាញ់អប៉ែដានដូចជាឯងគិតទេវើយអត់តែដូចមាត់ទៅណាជូលីព្រោះថាមើលតែដែរណាដូចជាចាប់អារម្មណ៍នឹងឯងខ្លាំងណាស់វើយចាប់អារម្មណ៍អីក៏ចាប់អារម្មណ៍ទៅគ្នាមិនដាច់ទៅខ្វល់ទេពេលនោះដាននឹងពីទូក៏បានមកដល់អេសុស្ដីអ្នកទាំងពីរនេះជូលីបានធ្វើកិច្ចការដែលគ្រូដាក់ឲ្យធ្វើទេចាខ្ញុំធ្វើរួចហើយចុះដានធ្វើហើយណាអូបាទខ្ញុំធ្វើរួចហើយជូលីហាយ៉ាសុស្ដីជូលីហើយនឹងអូនរ៉ូសាថ្ងៃនេះអូនរ៉ូសាស្អាតម្ល៉េះទេណចាអរគុណហើយពីទូនេះពីទូថ្ងៃនេះក៏សង្ហាដែរណាវ៉ាស់រៀនជាមួយគ្នាយូរហើយទើបលឺអូនរ៉ូសាសរសើរបងម្ដងអូយញ័រប្រានចូលណាចូលគ្រាន់តែគេសរសើរបន្តិចសោះអូនអូអូនោះលោកគ្រូមកដល់ថ្នាក់ហើយតោះពួកយើងឆាប់ចូលរៀនថ្ងៃមួយនៅក្នុងបណ្ណាល័យអេនេះជូលីមកបណ្ណាល័យដែរហ៎ចាហើយដែរមកដល់យូរហើយមែនទេអូគឺខ្ញុំទើបតែម្ដងអំបាញ់មិញដែរហ្នឹងណាជូលីតោះអង្គុយនៅទីនេះទៅណាអូនិយាយចឹងជូលីល្ងាចនេះទំនេរទេចាខ្ញុំទំនេរតាតែមានការអីមែនទេអូគឺខ្ញុំចង់ណាត់ជូលីទៅកាហ្វេដេតហ្នឹងណាជូលីទៅដែរទេលេងសតែកាហ្វេដែរទៀតចុះម៉េចនេះជូលីមិនព្រមទេមែនទេនេះគេមិនទាន់បានឆ្លើយផងនឹងអ្នកណាថាមិនព្រមអោះអញ្ចឹងលេងនេះទៅកាហ្វេដែរជាមួយគ្នាទៅណាអូខេអូខេហាយ៉ាសតែកាហ្វេដែរទៀតណោះនេះមិនហើយយើងទៅដែរទេអ្ហ៎ជូលីមែនហើយមែនហើយអត់ដែរណាអត់ដែរនេះមិនលួចដាក់គ្នាស្កាត់ស្កាត់អីណាមិនឲ្យគ្នាដឹងសោះនេះឯងនេះចំជីព្រេងរីដាក់មកមែនវើយណែពីទូនេះឯងមកលុបស្ដាប់យើងតាំងពីពេលណាមែនហើយពីអ្នកនេះលេងខ້ອຍគេណាស់ចាំមិនលួចស្ដាប់គេទៅកើតណែជូលីឲ្យគ្នាសុំចូលរួមកាហ្វេដែររបស់ឯងផងបានអត់ណាមែនហើយមែនហើយអត់ដែរឲ្យគ្នាសុំចូលរួមកាហ្វេដែររបស់ឯងផងមកវើយនេះកាហ្វេដែរគេសម្រាប់តែមនុស្ស2នាក់ទេវើយឯងទាំងពីរទៅកាហ្វេដែរ2នាក់នឹងដែរទៅយី2នាក់នេះវៃបើមិនឲ្យយើងទៅជាមួយទេនៅចេះទុកដាក់ឲ្យយើងទៀតមែនហើយពួកគេនិយាយត្រូវរ៉ូសាយើងគួរតែទៅកាហ្វេដែរ2នាក់ហ្មងទៅឲ្យអូនដែលចាំទៅអត្តពៈទូខ្ញុំគ្មានថ្ងៃទៅជាមួយយូឯងទេអូយអីក៏ចិត្តអាក្រក់ម្លេះមិនក៏មិនរៀនធ្វើចិត្តល្អដូចជូលីខ្លះទៅជូលីគេទៅជាមួយដែនគេសំគ្នាហើយហើយចុះពីទូឯងវិញសង្ខារត្រង់ណាខ្ញុំមិនទៅទេ
ចាំបាច់ដល់សង្ហាមិនទៅការដៃអូននេះដែរសង្ហាបែបផ្សេងបងនេះសង្ហាបែបផ្សេងមែនហើយកុំគិតតែរឿងសង្ហានឹងពេកមិនមែនប្រុសសង្ហាសុទ្ធតែជាមនុស្សល្អនោះទេមែនហើយជូលីនិយាយត្រូវមិនមែនឲ្យតែប្រុសសង្ហាសុទ្ធតែស្មោះឯណាមកបានហើយឥឡូវយើងទៅកាហ្វេទាំងអស់គ្នាតែម្ដងទៅណាភូមិគ្រឹះដែលជារបស់អញ្ញានោះគ្មាននរណាម្នាក់ជាម្ចាស់កម្មសិទ្ធិនោះទេហើយត្រូវបានគេទុកចោលជាច្រើនឆ្នាំថ្ងៃមួយមានអ្នកដំណើរពីរនាក់បើកឡានកាត់នោះហើយស្រាប់តែឡានខូចនៅចំពីមុខភូមិគ្រឹះនោះតែម្ដងអាយ៉ាហើយឡានវាមកខូចអីកណ្ដាលផ្លូវហ្នឹងវើយនេះយប់ទៅហើយឯងកំពុងតែបញ្ញាផងអាយយ៉ាងម៉េចទៅហើយវើយនេះឡានឯងវាកាត់អីហើយទៅមុខរួចរអត់ហ្នឹងហើយយើងមិនដឹងនេះមេឃជិតភ្លៀងទៀតវើយសាមមែនមាត់ឯងនេះចង្រៃណាស់វើយគ្រាន់តែនិយាយភ្លៀងមេឃភ្លៀងភ្លៀងមេឃភ្លៀងតែមេឃវាមកបន្ទោអញវើយអាណាទៅចង់ឲ្យមេឃភ្លៀងអើមេឃភ្លៀងខ្លាំងណាស់វើយយើងរកកន្លែងជ្រកសិនទៅចូលក្នុងឡានសិនទៅវើយទេមិនកើតទេចោលខ្លាំងណាស់យើងសុំចូលជ្រកព្រៀងក្នុងផ្ទះគេសិនទៅអើឆាប់ចូលទៅអញ្ចឹងអបឿនអើយអញសង្ស័យថានៅក្នុងផ្ទះនេះគ្មានមនុស្សរស់នៅទេវើយមើលទៅដូចជាស្ងប់ស្ងាត់ណាស់ណែវាមិនដែលគ្មានមនុស្សរស់នៅទេភូមិមកគ្រឹះធំស្កឹមស្កាយបែបនេះយើងគួរតែសុំម្ចាស់គេត្រឹមត្រូវទៅវើយតែយើងដើរចូលមកបាញ់មិញទ្វារមិនបានចាក់សោនោះទេហើយមើលទៅសភាពផ្ទះនេះជាផ្ទះបែបបុរាណណាស់វើយអញគិតថាគ្មានមនុស្សរស់នៅទេអើតាមតែឯងចុះអញ្ចឹងណែអាបឿនផ្ទះនេះមានវត្ថុមានតម្លៃច្រើនណាស់វើយយើងគិតយកខ្លះទៅផ្ទះយើងអីណែអាសុនយើងមិនគួរយករបស់គេដែលគ្មានការអនុញ្ញាតទេណាអានេះវើយសម័យនេះហើយនៅខ្លាចទៀត2021ហើយវើយតាមតែចិត្តឯងចុះបើគ្នាប្រាប់មិនស្ដាប់ផងវ៉ាវធូមីនេះស្អាតណាស់វើយឯងគិតយកធូមីនេះទៅហើយវាប្រកាសជាលក់បានថ្លៃមិនខានទេណែណែអញគិតថាដូចជាមិនកើតទេហ៎អាយគុំចេះអានេះអញថាមិនអីគឺមិនអីហើយសុនក៏បានយកធូមីនោះហើយពួកគេក៏ប្រញាប់ប្រញាល់ចេញមកធ្វើរថយន្តហើយបន្តដំណើរទៅផ្ទះពេលទៅដល់ផ្ទះសុនសប្បាយចិត្តខ្លាំងណាស់ធូនេះពិតជាមានតម្លៃថ្លៃហើយតែប៉ុណ្ណេះយើងនឹងខ្លាចជាអ្នកមានហើយនិយាយមិនទាន់ផុតពីមាត់ផងពេលនោះវិញ្ញាណម្ចាស់ភូមិគ្រឹះក៏បានមកដល់មិនក៏ឯងថ្លំធំហ៊ានលួចយកទ្រព្យសម្បត្តិពីផ្ទះយើងដូច្នេះយើងនឹងសម្លាប់ឯងអត់ទេអត់ទេកុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីហាថាម៉េចអសុនស្លាប់ហើយនេះប្រហែលជារឿងដែលវាយកធំមានពីភូមិគ្រឹះនោះមិនខានទេនៅថ្ងៃមួយជូលីបានជិះម៉ូតូកាត់ភូមិគ្រឹះនោះនៅពេលយប់ចៃដន្យអីម៉ូតូក៏ខូចពាក់កណ្ដាលផ្លូវហើយម៉ូតូវាយ៉ាងម៉េចនឹងបានជិះមករលត់ពាក់កណ្ដាលផ្លូវបែបនេះចៃដន្យអីដែនក៏បានមកដល់អានេះយ៉ាងម៉េចទៅហើយជូលីម៉េចបានជាមកឈប់នៅទីនេះទៅវិញអូដែនទេអីនេះម៉ូតូខ្ញុំមិនដឹងជីវិតកាត់អីទេជិះសុកសុកស្រាប់តែរលត់តែម្ដងមើលទុកឲ្យខ្ញុំជាអ្នកមើលឲ្យពេលនេះសត្វទៅលិចមុខបរោះម្នាក់ចេញមកពីភូមិគ្រឹះសួស្តីអ្នកទាំងពីរមានអ្វីឲ្យខ្ញុំជួយទេនេះតោះលោកជាអ្នកណាដែរបាទលោកខ្ញុំគឺជាអ្នករស់នៅក្នុងភូមិគ្រឹះនេះឯងតើហេតុអីបានជាលោកមកឈប់នៅទីនេះដូច្នេះបាទនេះម៉ូតូមិត្តភក្តិរបស់ខ្ញុំខូចហើយនេះយកហើយមិនដឹងជាទៅរកជាងនៅឯណានោះទេបាទមិនអីទេលោកតោះខ្ញុំជាអ្នកមើលឲ្យណាបុរសនោះគ្រាន់តែយកដៃទៅប៉ះម៉ូតូនោះធ្វើឲ្យម៉ូតូឆេះភ្លាមនេះម៉ូតូខ្ញុំឆេះវិញហើយអរគុណហើយណាបងប្រុសពិតមែនហើយអរគុណណាបងប្រុសដែលបានជួយពួកខ្ញុំបាទមិនអីទេអ្នកទាំងពីរឆាប់ធ្វើដំណើរទៅមុខចុះនេះយកដៃហើយនៅក្នុងថ្នាក់រៀនថ្ងៃនេះគ្រូនឹងប្រាប់អ្នកទាំងអស់គ្នាអំពីរឿងរ៉ាវមួយតាក់ទងនឹងភូមិគ្រឹះនៅក្បែរសាលាយើងនេះតើរឿងអីទៅលោកគ្រូពិតមែនហើយលោកគ្រូរឿងអីទៅពួកខ្ញុំចង់ដឹងណាស់កាលពីច្រើនឆ្នាំមុនមានគ្រូសាអង្គាមួយរស់នៅទីនោះហើយត្រូវបានចោទប្រន់សម្លាប់ទាំងគ្រូសាតែម្ដងតើឥឡូវមានអ្នករស់នៅក្នុងភូមិគ្រឹះនោះទេលោកគ្រូចំពោះរឿងនេះគ្រូមិនដឹងច្បាស់ទេព្រោះលើកថាផ្ទះនោះនៅតែមានភាពស្រស់ស្អាតហើយគ្មានអ្នកណាអាចដឹងច្បាស់ថាមានអ្នករស់នៅបន្ទាប់ពីអង្គានោះឬអត់ទេលោកគ្រូកាលពីប្រហែលថ្ងៃមុនខ្ញុំនឹងជូលីបានជិះម៉ូតូកាត់ទីនោះហើយពេលនោះស្រាប់តែម៉ូតូជូលីខូចស្រាប់តែពេលនោះបានលេចមុខបរិមម្នាក់មកបរិមម្នាក់នោះគេគ្រាន់តែយកដៃប៉ះម៉ូតូស្រាប់តែម៉ូតូឆេះភ្លាមពិតជាចម្លែកខ្លាំងណាស់មែនហើយលោកគ្រូកាលពីប្រហែលថ្ងៃមុនពួកយើងបានជួបរឿងបែបនោះមែនពិតជាចម្លែកខ្លាំងណាស់ហាបើពិតដូចជាជូលីនឹងដែរនិយាយមែនប្រកាសជាភូមិគ្រឹះនោះមានរឿងអាចកំបាំងជាមិនខានទេរឿងនេះលោកគ្រូមិនអាចកំណត់បានទេទុកឲ្យបងប្អូនជាអ្នកស្រាវជ្រាវដោយខ្លួនឯងទៅចុះបានអ្នកណាអាចដឹងរឿងនេះច្បាស់គ្រូនឹងឲ្យបន្ទុកពេញតែម្ដងខែនេះថ្ងៃមួយមានក្រុមការងារទិញលក់អចលនៈទ្រព្យ2នាក់បានធ្វើដំណើរមកដល់ភូមិគ្រឹះនោះ
Nè chen, dương bàn đang bỏ miên cho bà hỏi. Thả phù mực rưu nít mình nè rùa nơi tê. Bà sân mà dương bàn châu tự đo khăn ông á. Hỏi rộng bàn phong lúc. Nút phù mực rưu nít đừng là chìa bỏ dương chi mình khá tê. Nè chôn, đôi chi mình khá tê đăng. Bà sân mà khăn ông phù mực rưu nít mình khá mau. Tỏ ai kết dành nát tê. Hơi, xa mai ní hai tự khá khá mau ấy tiết. Vì khá mau ấy tê à chen ơi. À, tạm tự ai chôn chăng. Ở lỡ dương châu tự khăn ông tê tè mà đón tê. Chôn đường chen có bán đá châu tự khăn ông tê. Tiếng này thông nà chen ơi, ta dương kết tử rộp phong nơi gần lại nà tớ. Anh kết tha mình tự nông tu đai hai, ta xa tử rộp mơ. Chen đừng chọn màn rốc rơi rồi bỏ được nông phu mực rưu nụ. Bị nụ thì bởi ai vì nhiên mà chạp phu mực rưu khăn chì khăn. Nè nè tăng pi, mới có ai thả lắm thông hiên cho mà rốc rơi rồi bỏ được tia dương đôi chân này. Ơi à chọn ơi à chọn, anh tha mình khám mọc mẹn hai. Nơi mình bàn tê, ta nọc đi rốt. Công đi dây chẳng chạm rốt tớ với. ฮ่าฮ่าฮ่ามันบ้านนอกเรียนรถเตอร์นาเต้ยื่นหนึ่งมันอ้อยผู้อ้ายรถจูนรถเต้จับให้จอนเอ้ยทวีบัดเจ็ดอ้อยยื่นรถเตอร์มันรวยเต้ฮ่าฮ่าฮ่าผู้อ้ายตระแต่สลับไปนู้มันยิ้มมาจากผู้มากรีกกับบ้านสำหรับบัวรอแตงปีเนี่ยหนูเต้แน่ได้คณิกระทานรถจีบมันสู้เลยเต้อ้ายน้อมยื่นมาผู้มากรีนี่คณิมีอารมณ์รถจีบมันสู้ซะจ่อไอ้จะคลายไอ้เต้ไปตู้คณิมันบ้านน้อมไอ้มาทัวร์เข้าไอ้ยานะ ครั้นจะจ้องดังท้าตาพุ่มครึ่งนี้มีมนุษย์รู้เนื้อหรือเต้ไอ้ดังสลับเฮ้ยคณิชิมนุษย์จ้องดังจ้องลือครุ่งเรื่องคณิชิมนุษย์จ้องดังจ้องลือครุ่งเรื่องตายเรื่องนี้ฮะคณิคัดท้าไอ้มันจ้องบ้านจ้องดังเต้เว้ยปลุกวิ่งเหมือนแมนสู้โดยไอ้กันเต้เฮ้ยก้นโปรดามตรุงพรามฮัดไอ้เพื่อกลุ่มคลายเมื่อดำใบบรรทุกแค่นี้ปิงคณิตระแต่ดังเฮ้ยบรรทุกอีมันสำคัญโดยเชื่อจิตวัตเต้ได้เอ้ยบ้านไอ้บ้านไอ้ชับโจทย์จะเชิดพุ่มคร
ូលទៅជិតភូមិមង្គ្រឹះនោះក៏ស្រាប់តែលេចមុខបរិបម្នាក់ដែលជួយដានការពីថ្ងៃមុននោះមកតើលោកទាំងពីរមានការអ្វីដែរបានជាមកទីនេះទាំងយប់ដូច្នេះអូបាទលោកគឺខ្ញុំគ្មានបំណងមកទីនេះទាំងយប់នោះទេតែខ្ញុំគ្រាន់តែចេញពីសាលាហើយដើរកាត់ទីនេះតែប៉ុណ្ណោះអូបាទមែនហើយលោកពួកខ្ញុំគ្រាន់តែដើរកាត់ទីនេះទេមិនបានមានបំណងអ្វីនោះទេសូមលោកឆាប់ទៅមុខទៅគុំនៅទីនេះអីមិនមានសុវត្ថិភាពនោះទេតើឲ្យខ្ញុំសូមសួរលោកបន្តិចបានទេតើទីនេះមានអាចកំបាំងអ្វីមែនទេបានជាពួកខ្ញុំមើលទៅហាក់ដូចជាចម្លែកចម្លែកណាស់បាទមិនមានអ្វីជាធំដុំនោះទេលោករឿងនេះខ្ញុំមិនអាចប្រាប់បាននោះទេសូមពួកលោកប្រញាប់ចេញពីទីនេះទៅបាទអរគុណហើយលោកតោះដែរឆាប់ទៅទៅយើងពីទូគ្នាដូចជាមានអារម្មណ៍ឆ្ងល់ណាស់វើយហេតុអីក៏បងប្រុសម្នាក់នឹងគាត់នៅទីនេះរហូតកាលជូលីខូចម៉ូតូលើកមុនក៏ជួបគាត់ដែរនេះអាយមើលនោះបាត់បងប្រុសម្នាក់នឹងឈឺតែម្ដងតោះតោះដូចជាមិនស្រួលទេពីទូអើយយើងឆាប់ទៅផ្ទះទៅកាលពីយប់មិញមានបរិភពីរនាក់បានដេកស្លាប់នៅខាងមុខភូមិគ្រឹះធំមួយជិតសកលវិទ្យាល័យរីករាយដោយពំដឹងមូលហេតុទៀតហើយច្បាស់ណាស់ថាភូមិគ្រឹះនោះប្រកាសជាមានវិញ្ញាណថែរក្សានៅទីនោះហើយពិតមែនហើយលោកគ្រូកាលពីយប់មិញខ្ញុំនឹងពីទូក៏បានទៅភូមិគ្រឹះនោះដែរព្រោះខ្ញុំចង់ដឹងណាស់ថាវាមានអាចកំបាំងអ្វីបានជាមនុស្សស្លាប់ច្រើនបែបនេះពិតមែនហើយលោកគ្រូតែចៃដន្យអីមានបរិភពម្នាក់បានមកប្រាប់ពួកខ្ញុំហើយក៏បានដេញពួកខ្ញុំមិនឲ្យនៅទីនោះទៀតទេមែនហើយលោកគ្រូខ្ញុំពិតជាឆ្ងល់ខ្លាំងណាស់កាលពីលើកមុនខ្ញុំក៏បានជួបនឹងបុរសម្នាក់នោះដែរដែលគេបានជួយឲ្យម៉ូតូជូលីអាចជិះបានវិញនោះគ្រូមិនដឹងច្បាស់ទេឥឡូវមានតែពួកយើងនាំគ្នាទៅសិក្សាផ្ទាល់តែម្ដងទៅព្រោះយើងមិនអាចទុកឲ្យរឿងអាថ៌កំបាំងនេះសម្លាប់មនុស្សជារៀងរាល់ថ្ងៃបែបនេះទេតើមានអ្នកណាស្ម័គ្រចិត្តទៅជាមួយគ្រូទេបាទលោកគ្រូដឹកនាំពួកខ្ញុំទៅហើយខ្ញុំសុខចិត្តចូលរួមជាមួយលោកគ្រូតែខ្ញុំយ៉ាងម៉េចពីទូឯនេះរេរាចិត្តទៀតហើយបាទលោកគ្រូខ្ញុំទៅក៏បានដែរអញ្ចឹងល្អណាស់ល្ងាចនេះអ្នកទាំងពីរទៅលបមើលភូមិគ្រឹះនោះជាមួយខ្ញុំយប់នោះគ្រូនឹងសិស្សក៏បានទៅលបមើលភូមិគ្រឹះនោះគ្រាន់តែគ្រូនឹងសិស្សនោះទៅដល់ណែពួកឯងសភាពនៅទីនេះស្ងប់ស្ងាត់ណាស់ដូចជាមិនមានអ្វីផ្លាយទេលោកគ្រូនោះលោកគ្រូដែរបរិសុទ្ធម្នាក់នោះដើរមកជិតយើងទៀតហើយជប់សិនអ្នកទាំងអស់គ្នាខ្ញុំបានដឹងពីបំណងរបស់អ្នកទាំងអស់គ្នាហើយសូមអ្នកទាំងអស់គ្នាកុំមកទីនេះទៀតអីវាគ្រោះថ្នាក់ខ្លាំងណាស់តើខ្ញុំអាចសួរលោកបន្តិចបានទេបាទសួរមកចុះហេតុអីបានជាលោកតែងតែនៅទីនេះចាំខាត់គេគ្រប់គ្នាដូច្នេះតើលោកជាអ្នកណាទៅប្រសិនមកខ្ញុំប្រាប់លោកសូមលោកកុំខ្លាចខ្ញុំអីខ្ញុំគឺជាខ្មោចម្នាក់ដែលត្រូវបានគេឃុំវិញ្ញាណឲ្យនៅវល់វល់ថែរក្សានៅទីនេះអញ្ចឹងមានន័យថារឿងរ៉ាវដែលមនុស្សជាច្រើនបានស្លាប់តើលោកជាអ្នកសម្លាប់ពួកគេមែនទេមិនមែនទេនៅក្នុងភូមិមកគ្រឹះនេះមានវិញ្ញាណម្ចាស់ភូមិមកគ្រឹះនៅចាំថែរក្សាជានិច្ច
តាំងពីគាត់ស្លាប់ទៅគាត់មិនបានទៅចាប់ជាតិនៅទីណាទេព្រោះគាត់មិនដឹងថាទ្រព្យសម្បត្តិរបស់គាត់ដែលនៅសេសសល់បានអ្នកណាជាអ្នកគ្រប់គ្រងចុះបងប្រុសហេតុអីក៏បងមិនទៅចាប់ជាតិខ្ញុំទៅចាប់ជាតិមិនកើតទេព្រោះវិញ្ញាណរបស់ខ្ញុំត្រូវម្ចាស់ភូមិគ្រឹះនេះឃុំទុកទៅហើយលុះត្រាតែមានអ្នកជួយខ្ញុំទើបខ្ញុំអាចទៅចាប់ជាតិបានអូដបងឮថាបងជាខ្មោចខ្ញុំខ្លាចបងណាស់តែឥឡូវជីវិតបងគួរអាណិតទៅវិញទេពិតមែនហើយតែអំបញ្ញមិញឮថាលោកទោះតែមានអ្នកជួយទើបលោកអាចទៅចាប់ជាតិបានតើលោកចង់ឲ្យពួកយើងជួយលោកទេរឿងនេះពិតជាពិបាកណាស់ខ្ញុំមិនដឹងថាលោកអាចជួយខ្ញុំបានឬអត់ទេប្រាប់មកណាលោកប្រសិនបើពួកខ្ញុំអាចជួយបានខ្ញុំនឹងជួយគឺថាម្ចាស់ភូមិគ្រឹះនេះមានកូនស្រីម្នាក់ទៀតដែលកាលពីថ្ងៃកើតហេតុនាងមិនបាននៅភូមិគ្រឹះនេះទេកាលនោះនាងមានអាយុទើបតែ1ឆ្នាំប៉ុណ្ណោះហើយប៉ាម៉ាក់របស់នាងបានយកនាងទៅផ្ចារនឹងម្ដាយមីងរបស់នាងតែពេលនេះប្រហែលជានាងធំពេញវ័យទៅហើយបារោគនាងឃើញហើយឲ្យនាងមកសាននៅទីនេះភូមិគ្រឹះនឹងទ្រព្យសម្បត្តិទាំងអស់នោះនឹងក្លាយជារបស់នាងតើលោកមានដឹងថាកូនស្រីរបស់ម្ចាស់ភូមិគ្រឹះនោះឈ្មោះអ្វីដែរទេខ្ញុំមិនដឹងនោះទេព្រោះខ្ញុំក៏មិនបានចាំច្បាស់ដែរខ្ញុំគ្រាន់តែជាអ្នកយាមផ្ទះឲ្យគេតែប៉ុណ្ណោះព្រោះកូនស្រីពៅរបស់លោកអង្ញានៅពេលនោះគឺនាងមានវ័យក្មេងខ្លាំងណាស់បើអញ្ចឹងពិតជាពិបាកហើយព្រោះយើងមិនបានដឹងពីអត្តសញ្ញាណរបស់នាងច្បាស់លាស់នោះទេឥឡូវសូមពួកលោកជួយរកចុះខ្ញុំនឹងជាយាមជួយពួកលោកថែមទៀតបើអញ្ចឹងមិនអីទេពួកខ្ញុំនឹងជាយាមជួយលោកបាទអរគុណហើយបន្ទាប់ពីបានដឹងរឿងនោះហើយដែលនឹងពីទូក៏បានព្យាយាមជួយរកមនុស្សដែលមានអត្តសញ្ញាណដូចទៅនឹងអ្វីដែលខ្មោចចិត្តល្អម្នាក់នោះបានប្រាប់អ្នកដែនយើងមិនដឹងជាត្រូវរកនៅទីណានោះទេវើយបើយើងមិនស្គាល់ច្បាស់ផងថាមិនត្រូវជាឧបនិស្ស័យយើងបានជួបគេដោយចៃដន្យក៏ថាបានអ្នកដែននឹងពីទូកំពុងនិយាយគ្នារឿងអីហ្នឹងអូគឺកំពុងនិយាយគ្នាពីរឿងភូមិគ្រឹះហ្នឹងណាតើមានអ្វីថ្មីទេដែនអាចពួកខ្ញុំដឹងផងគឺថាយប់មិញនោះគឺដែនក៏បាននិយាយរៀបរាប់រឿងនោះប្រាប់ទៅរ៉ូសានិងជូលីតើយើងត្រូវទៅរកម្នាក់ស្រីនោះនៅណាទៅតើគួរអាណិតម្នាក់ស្រីនឹងណាត្រូវកំព្រាឪពុកម្ដាយតាំងពីនៅក្មេងជូលីក៏ជាក្មេងកំព្រាម្នាក់ដែរដែលគេបាក់ឪពុកម្ដាយតាំងពីនៅក្មេងគេមិនដែរបានស្គាល់ឪពុកម្ដាយគេនោះទេក្រោយពីបានលឺរ៉ូសានិយាយបែបនេះគេក៏ចាប់ផ្ដើមសែតណែជូលីប្រញាប់ទៅណាហ្នឹងអូខ្ញុំភ្លេចថាជូលីក៏ជាក្មេងកំព្រាម្នាក់ដែរថាម៉េចជូលីជាក្មេងកំព្រាដែរមែនហើយឮថាម្ដាយមីងគេថាគេកំព្រាឪពុកម្ដាយតាំងពីនៅក្មេងចំណែកណាតើពូយើងគួរទៅសួរម្ដាយមីងជូលីពីរឿងនេះទេព្រោះមើលទៅដូចជាស្រដៀងនឹងរឿងភូមិគ្រឹះនេះណាពិតមែនហើយរឿងនេះគួរឲ្យសង្ស័យណាស់យើងគួរតែទៅផ្ទះរបស់ជូលីដើម្បីសាកសួរពីរឿងនេះទៅតើជូលីគេដឹងរឿងនេះទេហេតុអីបានជាគេដើរចេញទៅលឿនដូច្នេះជូលីគេប្រហែលជាមិនដឹងរឿងនេះទេព្រោះម្ដាយមីងរបស់គេមិនដែលប្រាប់ថាម្ដាយឪពុកគេនៅឯណានិងស្លាប់ដោយសារមូលហេតុអីនោះទេតោះអញ្ចឹងយើងឆាប់ទៅផ្ទះជូលីទៅជូលីបានដើរទៅដល់ផ្ទះហើយយករឿងដែលខ្លួនបានដឹងនោះទៅសួរម្ដាយមីងរបស់នាងអ្នកមីងខ្ញុំមានរឿងចង់សួរអ្នកមីងបន្តិចបានទេមានរឿងអីឆាប់សួរមកណាជូលីតាំងពីខ្ញុំកើតមកខ្ញុំមិនដែលបានឃើញមុខឪពុកម្ដាយខ្ញុំទេតើអ្នកមីងអាចប្រាប់ខ្ញុំបានទេថាពួកគាត់នៅឯណាហើយស្លាប់ដោយសារអ្វីតើខ្ញុំគួរប្រាប់រឿងពិតដល់ជូលីទេតើខ្ញុំខ្លាចនាងមានអារម្មណ៍មិនសប្បាយចិត្តណាខ្ញុំមិនគួរប្រាប់រឿងពិតដល់នាងទេអើគឺថាកាលពីឯងនៅតូចប៉ាម៉ាក់របស់ឯងស្លាប់ដោយសារជំងឺប៉ុណ្ណោះមិនមានអ្វីជាធំដុំទេណាជូលីតើមុនពេលខ្ញុំកើតពួកគាត់រស់នៅឯណាទៅគឺរស់នៅជាមួយមីងនឹងហើយជូលីកុំតែគិតច្រើនពេកមួយពួកគាត់ទៅបានសុខអស់ហើយមានតែយើងទេនៅរស់ខំធ្វើអំពើល្អឲ្យបានច្រើនទៅណាជូលីមិនឆ្លើយតហើយក៏បានដើរទៅបន្ទប់របស់នាងទៅពេលនោះដានពីទូនឹងរ៉ូសាក៏បានមកដល់ផ្ទះរបស់ជូលីជម្រាបសួរអ្នកមីងតើជូលីនៅផ្ទះទេអើក្មួយគេទៅតាឡានទៅបន្ទប់គេអំបញ្ញមិញនឹងឯងហើយក្មួយមានការអីមែនទេគឺអញ្ចេះណាអ្នកមីងពួកខ្ញុំមកមានរឿងចង់សួរអ្នកមីងបន្តិចមានរឿងអីឆាប់សួរមកណាក្មួយក្មួយគឺពួកខ្ញុំចង់មកសួរពីជូលីហ្នឹងណាតើអ្នកមីងដឹងថាម្ដាយជូលីពួកគាត់ស្លាប់ដោយសារអ្វីទៅព្រោះរឿងភូមិគ្រឹះនៅនៃចិត្តសាលាពួកខ្ញុំនោះណាវាមើលទៅស្រដៀងនឹងរឿងជូលីណាតើអ្នកមីងអាចប្រាប់ពួកខ្ញុំបានទេតាមពិតទៅរឿងនេះមិញមិនដែរប្រាប់ជូលីសោះព្រោះខ្លាចនាងមិនសប្បាយចិត្តតែរ៉ូសានឹងក្មួយៗសូមជួយមើលជូលីផងណាតាមពិតទៅភូមិគ្រឹះនោះជាផ្ទះរបស់ឪពុកម្ដាយរបស់គេនឹងហើយហើយគួរអាណិតជូលីដល់ហើយតាមពិតទៅនាងមានវាសនាល្អដែរអន្តើដែលបានកើតជាកូនអុកញ៉ាតែមិនគួរណាអកុសលនាងត្រូវជួបរឿងបែបនេះសោះពិតមែនហើយក្មួយប៉ាម៉ាក់របស់គេមានទ្រព្យសម្បត្តិច្រើនណាស់តែជាអកុសលក៏ត្រូវបានចោលប្លន់យកទៅអស់ទៅសំណាងដែរដែលពេលនោះជូលីនៅជាមួយមីងពេលនោះជូលីបានលបស្ដាប់រឿងទាំងនោះហើយក៏មានអារម្មណ៍ខឹងជាខ្លាំងនេះអ្នកមីង
តាំងពីខ្ញុំកើតមកអ្នកមីងមិនដែលប្រាប់ខ្ញុំរឿងនេះទេតើអ្នកមីងលាក់ខ្ញុំដើម្បីអ្វីថាហើយជូលីក៏បានរត់ចេញពីផ្ទះបាត់ទៅនេះជូលីជូលីឯងចង់ទៅណាហ្នឹងជូលីនេះជូលីគេប្រហែលជាមានអារម្មណ៍មិនល្អហើយតោះពួកយើងឆាប់ទៅតាមគេទៅថាហើយអ្នកទាំងអស់គ្នាក៏បានចេញទៅតាមជូលីតើនេះជូលីគេទៅណាទៅពួកក្មួយក្មួយឆាប់ទៅតាមគេភ្លាមទៅណាមីងបារម្ភណាបាទអ្នកមីងពេលនោះជូលីក៏បានរត់ទៅឆ្ងាយទៅដល់ព្រៃមួយមានចៅពីរអ្នកកំពុងតែអង្គុយនៅទីនោះហើយយ៉ានេះនៅកណ្ដាលព្រៃស្ងាត់បែបនេះបើជាមានស្រីស្អាតមកពីណាមកពីណីវ៉េះរោគឈឺប្រទេសរងើកភ្លើងហើយតើដែរអែមហើយអកែអើយថ្ងៃនេះសំណាងពិតមែនហើយនេះពួកឯងចង់ធ្វើអីឆាប់ចេញពីផ្លូវយើងព្រៀមទៅហើយយ៉ាស្រីស្រស់ដើរចូលមកដល់ព្រៃនេះហើយហ៊ានមកដេញយើងឲ្យចេញពីផ្លូវនេះទៀតទេមែនហើយមែនហើយឆាប់ប្រកល់ខ្លួនប្រាណឲ្យយើងតាមសម្រួលទៅស្រីស្អាតណែពួកអាចងរៃពួកឯងចង់ធ្វើអីនាងដែនជូលីនៅស្ងៀមទៅតើខ្ញុំជាអ្នកចាត់ការពួកអាចងរៃអស់នេះយោអាខ្មៅនេះឯងមកពីណាចង់ខ្លាំងជាមួយយើងផងហ៎មែនហើយទុកឲ្យយើងជាអ្នកចាត់ការវាម្ដងហេចូលមកចូលមកណែអឺអាចងរៃយោនេះខ្លាំងណាស់វើយយោថ្លើមធំហ៊ានធ្វើបាបគ្នាយើងផងហ៎យើងដាក់ឲ្យឯងដឹងដែរម្ដងណែយោទៅអូអាចងរៃនេះកំឡុងដូចក្របីវើយនៅមិនកើតទេពួកយើងឆាប់រត់ទៅយ៉ាងម៉េចហើយជូលីពួកវាមានធ្វើអីជូលីទេមិនអីទេដែនពួកវាមិនបានធ្វើអីខ្ញុំនោះទេហេតុអីក៏ជូលីរត់ចេញពីផ្ទះបែបនេះជូលីកុំគិតច្រើនពេករឿងហួសអស់ហើយអ្វីដែលសំខាន់គឺជូលីត្រូវតាំងចិត្តធ្វើរឿងនេះឲ្យបានពួកយើងនឹងតាំងចិត្តជួយជូលីឲ្យអស់ពីសមត្ថភាពណាខ្ញុំពិបាកគិតណាស់ដែនតើយើងអាចទៅអង្គុយនិយាយគ្នានៅមាត់ទន្លេបានទេអូខេចាប់ខ្ញុំទៅកំដរជូលីក៏បានដែរអូយតាជូលីគេរត់ទៅទីណាទៅហើយឥឡូវអាដែនក៏វាមិនដឹងទៅណាបាត់ទៀតនេះកុំរអ៊ូច្រានពេកពីទូនេះជូលីគេជាស្រីណាគេមិនអាចរត់ទៅណាឆ្ងាយបានទេនេះប្រហែលជាដែនគេបានជួបជូលីបាត់ទៅហើយនេះយើងចូលរកញ៉ាំអីបន្តិចសិនទៅអីមេក្តៅណាស់រ៉ូសាអញ្ចឹងក៏បានដែរពីទូពីទូនិងរ៉ូសាក៏បានដើរចូលទៅក្នុងហាងកាហ្វេមួយដែននឹងជូលីក៏បានដើរទៅដល់មាត់ទន្លេនេះជូលីត្រូវតែហ៊ានធ្វើរឿងនេះណាចុះប្រសិនមកខ្ញុំចូលទៅហើយវិញ្ញាណរបស់ពួកគាត់មិនបានស្គាល់ខ្ញុំតើខ្ញុំនឹងត្រូវទៅជាយ៉ាងណាទៅតើខ្ញុំគិតថាមិនអីនោះទេជូលីព្រោះមានវិញ្ញាណមួយដែលជាវិញ្ញាណចិត្តល្អគាត់ប្រកាសជួយក្នុងរឿងនេះហើយរឿងមួយទៀតនោះគឺយើងត្រូវពឹងទៅលើអ្នកមីងរបស់ជូលីព្រោះមានតែគាត់ទេដែលដឹងរឿងនេះច្បាស់អញ្ចឹងក៏បានដែរដែរខ្ញុំយល់ព្រមតោះអញ្ចឹងយើងឆាប់ទៅផ្ទះវិញទៅជូលីនេះល្ងាចដែរហើយដែរនឹងជូលីក៏បានដើរទៅផ្ទះវិញនៅតាមផ្លូវដែរនឹងជូលីក៏បានជួបនឹងពីទូនឹងរ៉ូសាកំពុងអង្គុយនៅហាងកាហ្វេមួយហើយយ៉ានេះពីទូនឹងរ៉ូសាតើគ្នាខំតាមរកជូលីវាបែរជានាំគ្នាមកអង្គុយផឹកកាហ្វេទៅវិញអោអាដែរណែអាដែរនេះឯងរត់ឡើងលឿនតើអ្នកណាទៅតាមឯងទាន់ទៅមែនហើយនេះហាក់តែដែរគេស្រឡាញ់ជូលីណូគេខំរត់ទៅយ៉ាងលឿនហ្មងណែរ៉ូសាឯងនេះចេះណាស់តោះឥឡូវយើងឆាប់ទៅផ្ទះជូលីទៅឥឡូវជូលីព្រមជួយយើងហើយបាត់មែនណាល្អណាស់តោះយើងទៅផ្ទះជូលីទៅពេលទៅដល់ផ្ទះជូលីអ្នកមីងសូមអ្នកមីងជួយរឿងនេះផងព្រោះមានតែអ្នកមីងទេដែលបានដឹងរឿងនេះច្បាស់អើមិនអីទេក្មួយមីងនឹងជួយរឿងនេះតោះឥឡូវយើងឆាប់ធ្វើដំណើរទៅភូមិគ្រឹះនោះតែម្ដងទៅទាំងអស់គ្នាក៏បានធ្វើដំណើរទៅភូមិគ្រឹះនោះហើយប៊ីទូក៏បានទៅប្រាប់លោកគ្រូលោកគ្រូពេលនេះពួកខ្ញុំបានរកកូនស្រីម្ចាស់ភូមិគ្រឹះនោះឃើញហើយលោកគ្រូអោះថាម៉េចនេះពួកឯងរកឃើញហើយហ៎តើនាងនៅណាទៅកូនស្រីរបស់ម្ចាស់ភូមិគ្រឹះនោះណាគឺជាជូលីកូនសិស្សរបស់លោកគ្រូនឹងហើយថាម៉េចជូលីជាកូនម្ចាស់ភូមិគ្រឹះនោះតើឥឡូវនាងយ៉ាងម៉េចហើយបានធ្វើដំណើរទៅដល់ភូមិគ្រឹះនោះឬនៅពួកគេបានទៅអស់ហើយលោកគ្រូទៅខ្ញុំមកប្រាប់លោកគ្រូអោះអញ្ចឹងយើងឆាប់ទៅទៅពីទូពេលនោះពីទូនិងលោកគ្រូក៏បានប្រញាប់ប្រញាល់ចេញទៅនេះអ្នកទាំងអស់គ្នានៅចាំនៅខាងក្រៅនេះហើយខ្ញុំសូមឲ្យអ្នកមីងនិងក្មួយស្រីចូលទៅតែពីរអ្នកបានហើយព្រោះខ្ញុំខ្លាចមានគ្រោះថ្នាក់ដល់អ្នកទាំងអស់គ្នាតែប្រសិនបើលោកមិនឲ្យពួកខ្ញុំចូលទៅវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់មិនអីនោះទេរឿងនេះទុកចិត្តលើខ្ញុំចុះខ្ញុំនឹងការពារអ្នកទាំងពីរនេះពេលនោះជូលីនិងម្ដាយមីងក៏បានចូលទៅខាងក្នុង
លោកបងអ្នកបងនេះកូនស្រីរបស់លោកបងធំពេញវ័យហើយខ្ញុំបានដាក់ឈ្មោះគេថាជូលីសូមលោកបងឈប់នៅវល់វល់ទៀតទៅហើយឆាប់ទៅចាប់ជាថ្មីទៅកូនរបស់លោកបងរស់នៅបានក្តីសុខហើយនេះយូរហើយនាងមិនព្រមយកកូនយើងមកបង្ហាញយើងទេឥឡូវនេះយើងមិនទុកឲ្យនាងរួចខ្លួននោះទេកូនកូនប៉ាកូនត្រូវតែមកនៅជាមួយប៉ាព្រោះប៉ាស្ដាយស្ដាយពេលវេលាដែលប៉ាមិនបាននៅមើលថែកូនតែលោកបងលោកបងមិនអាចសម្លាប់ខ្ញុំនឹងជូលីបានទេលោកបងស្លាប់ហើយលោកបងគួរតែទៅចាប់ជាតិថ្មីទៅមែនហើយលោកម្ចាស់លោកម្ចាស់ត្រូវទុកជីវិតឲ្យពួកគេលោកម្ចាស់គួរតែទៅចាប់ជាតិជាមួយអ្នកស្រីនិងអ្នកនាងកូនច្បងទៅពួកគាត់បានទៅចាប់ជាតិយូរណាស់មកហើយមិនបានទេយើងត្រូវតែយកកូនយើងទៅនៅជាមួយមិនបានទេលោកម្ចាស់លោកម្ចាស់គួរគិតមើលសិនទៅថាលោកម្ចាស់បានស្លាប់បាត់ទៅហើយលោកម្ចាស់មិនអាចនៅខ្វល់ខ្វាយពីទ្រព្យសម្បត្តិបែបនេះទៀតទេលោកម្ចាស់បានជួបកូនរបស់លោកម្ចាស់ទៅហើយសូមលោកប្រគល់ទ្រព្យសម្បត្តិនេះឲ្យនាងទៅសូមលោកទៅចាប់ជាតិចោះនាងនឹងធ្វើបុណ្យឧទ្ទិសកុសលដល់លោកពិតមែនហើយលោកនិយាយត្រូវបើទោះបីជាខ្ញុំនៅហួងហែងក៏មិនបានអីមកវិញដែរឥឡូវកូនប៉ាអូនស្រីឯងនាំគ្នាយកទ្រព្យសម្បត្តិនេះចោះហើយរស់នៅទីនេះចោះយើងទៅចាប់ជាតិហើយនិយាយហើយព្រលឹងម្ចាស់ភូមិគ្រឹះនឹងខ្មោចចិត្តល្អក៏បានទៅចាប់ជាតិបាត់ទៅហើយភូមិគ្រឹះនេះក៏ក្លាយជារបស់ជូលីដែលនឹងជូលីក៏បានក្លាយទៅជាសងសានឹងគ្នាបងមិននឹកស្មានថាជីវិតគូរបស់បងមានរឿងដ៏ចម្លែកបែបនេះសោះបងជឿហើយថានៅក្នុងលោកនេះអ្វីក៏អាចកើតឡើងបានដែរមែនហើយបងចាប់ពីពេលនេះទៅយើងរស់នៅបានសុខហើយពិតមែនហើយអូនបងសប្បាយចិត្តណាស់ចប់ដោយបរិបូរណ៍